ខ្ញុំបាទលោកគ្រូមហាជុំសូមលំអិតលំអន់កាយក្រាបថ្វាយបង្គំដល់ព្រះធរានុធរៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមធ្វើសក្ការីរាប់អានចំពោះសម្តេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាបងប្អូនកូនក្មួយសិស្សគុណទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ដ៏ជ្រាលជ្រៅជាទីបំផុតរបស់លោកគ្រូមហាជុំខ្ញុំបាទសូមទូទារាសីប្រចាំថ្ងៃជូនដល់កូនចៅដែលកើតនៅឆ្នាំជូតលោកអ្នកដែលកើតនៅឆ្នាំជូតរាសីសម្រាប់ថ្ងៃស្អែកគឺឡើងខ្ពស់ត្រដែតពណ៌សំណាងពណ៌លឿងលេខសំណាងគឺលេខ837លោកអ្នកដែលកើតនៅឆ្នាំជូតសូមខមមិនលេខ837ហើយแชร์នៅវីដេអូលោកគ្រូ3ដងដាក់លេខ837ពណ៌សំណាងរបស់អស់លោកអ្នកគឺពណ៌លឿងនៅថ្ងៃស្អែកនេះកិច្ចការងារលក់ដូររកស៊ីប្រកបរបរអាជីវកម្មប្រចាំថ្ងៃរបស់អស់លោកអ្នកគឺជួបប្រទះតែនឹងភាពរីកចម្រើនរកស៊ីមានបានគឺលោកអ្នកលក់ដាច់លោកអ្នករកស៊ីមានបានលោកអ្នកមានលៀបមានជ័យលោកអ្នកធ្វើកិច្ចការងារអ្វីក៏សមប្រកបបើអ្នកលក់បាយលក់បាយដាច់ជាងថ្ងៃរាល់ដងបើអ្នកលក់ចាប់ហួយមានម៉ូយមានអតិថិជនចូលមកទិញច្រើនហើយបើអ្នកលក់កាទៀវលក់ដាច់ជាងមុនបើអ្នកគ្រូពេទ្យអីមានអ្នកជំងឺចូលមកច្រើនសម្រាប់លោកអ្នកដែលកើតឆ្នាំជូតហើយបើអ្នកចុះពាក់លុយអីក៏គេសងលុយបានគួសមដែរនៅថ្ងៃស្អែកចំណែកឯការធ្វើដំណើរទៅទីចិត្តទីឆ្ងាយរបស់អស់លោកអ្នកជួបតែនឹងសวัสดิភាពណាជួបតែនឹងសวัสดิភាពมันមានគ្រោះថ្នាក់អីទេបញ្ហាសុខភាពក៏ល្អហើយបើនិយាយអំពីការធ្វើដំណើរមានសวัสดิភាពសុខភាពល្អសេចក្តីស្នេហាផ្អែមល្ហែមប្តីស្រឡាញ់ប្រពន្ធប្រពន្ធស្រឡាញ់ប្តីណារស់នៅជាមួយគ្នាដោយសុខដុមរមនាมันមានខ្វះចន្លោះអីទេគឺស្រឡាញ់គ្នាល្អកល្អើនអញ្ចឹងបងប្អូនទាំងអស់ណាខមមិនលេខសំណាងគឺលេខ837ហើយแชร์នៅវីដេអូលោកគ្រូមហាជុំដាក់លេខ837ទាំងអស់គ្នាដើម្បីយកលៀបយកជ័យបន្តសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវរាសីរបស់លោកអ្នកនៅរាសីរបស់អស់លោកអ្នកក៏ឡើងខ្ពស់ត្រដែតដែរលេខសំណាងគឺលេខ646ពណ៌សំណាងគឺពណ៌ក្រហមលោកអ្នកដែលកើតឆ្នាំឆ្លូវលេខសំណាង646ពណ៌សំណាងគឺពណ៌ក្រហមណាបាទការលក់ដូររកស៊ីប្រកបរបរអាជីវកម្មលក់ចិញ្ចឹមចូលអីគឺបានល្អណាស់នៅថ្ងៃស្អែកនឹងអញ្ចឹងស្អែកមានលៀបមានជ័យហូរចូលកិច្ចការងារលក់ដូររកស៊ីអ្វីក៏កាក់កបក៏ដំណើរការទៅដោយរលូនផងដែរដូច្នេះលោកអ្នកដែលកើតនៅឆ្នាំឆ្លូវទាំងអស់យប់នេះដេកសบายចិត្តដេករីករាយដើម្បីទទួលយកលៀបទទួលយកជ័យនៅថ្ងៃស្អែកហើយបើសិនជាលោកអ្នកធ្វើដំណើរទៅទីកន្លែងណាក៏មានសวัสดิភាពក៏ជួបតែនឹងសេចក្តីសុខហើយបើនិយាយពីសុខភាពល្អបើនិយាយពីសេចក្តីស្នេហាគឺផ្អែមល្ហែមប្តីយល់ចិត្តប្រពន្ធប្រពន្ធយល់ចិត្តប្តីណាគូសង្សារថ្មងថ្មីក៏មានការយល់ចិត្តគ្នាដែរអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវសូមខមមិនលេខ646ហើយแชร์វីដេអូ3ដងដាក់លេខ646យកលៀបយកជ័យយកសុខយកសុបាយទាំងអស់គ្នាណាបាទបន្តដល់លោកអ្នកដែលកើតនៅឆ្នាំខាលវិញម្ដងឆ្នាំខាលរាសីនៅថ្ងៃស្អែកក៏ឡើងខ្ពស់ត្រដែតដែរពណ៌សំណាងគឺពណ៌ស្វាយលេខសំណាងគឺលេខ467អញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំខាលលេខរាសីឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ467រាសីឡើងខ្ពស់នៅថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំខាលបើនិយាយអំពីការងារមុខរបររកស៊ីជួញដូរគឺល្អខ្លាំងណាស់លក់ដាច់ជាងមុនល្អជាងមុនធ្វើអ្វីអ្វីក៏កាក់កបជាងមុនអញ្ចឹងនៅថ្ងៃស្អែកនេះលោកអ្នកដែលកើតឆ្នាំខាលគឺលុយហូរចូលហើយលៀបជ័យក៏ហូរចូលដែរ
ហើយបំងពងប្រាថ្នាអ្វីក៏សំណាងហើយក៏ល្អខ្លាំងដែរបើអ្នកលក់ដូរលក់ដាច់ច្រើនឆាប់អស់ជាងមុនបានផលចំណេញច្រើនជាងមុនហើយបើការធ្វើដំណើរលោកអ្នកអញ្ជើញទៅចោះណាទៅលិចទៅកើតទៅជើងទៅត្បូងអីក៏ជួបទៅនឹងសុវត្ថិភាពបាទហើយបើសិនជាការងាររកស៊ីល្អប្តីប្រពន្ធក៏មានភាពផ្អែមល្ហែមស្រឡាញ់គ្នាដែរធ្វើអ្វីក៏ល្អធ្វើអ្វីក៏ជោគជ័យណាអញ្ចឹងចង់បានលៀបចង់បានជ័យលោកអ្នកដែលកើតនៅឆ្នាំខាលសូមខមមិនលេខ467ដើម្បីយកលៀបយកជ័យយកសេចក្តីសុខសេចក្តីចំរើចូលមកដល់ក្នុងខ្លួនរបស់យើងណាបាទអរគុណជាអណៃបងប្អូនជាទីស្រឡាញ់យើងសូមបន្តជាមួយនឹងបងប្អូនកូនក្មួយដែលកើតនៅឆ្នាំថោះវិញម្ដងលោកអ្នកដែលកើតឆ្នាំថោះរាសីសម្រាប់ថ្ងៃស្អែកនេះគឺមធ្យមលេខសំណាងរបស់អស់លោកអ្នកគឺលេខ565ពណ៌សំណាងគឺពណ៌ក្រមៅឬពណ៌ខ្មៅបាទលោកអ្នកដែលកើតនៅឆ្នាំថោះរាសីរបស់អស់លោកអ្នកមធ្យមពណ៌សំណាងពណ៌ក្រមៅលេខសំណាងគឺលេខ565នៅថ្ងៃស្អែកនេះការលក់ដូររកស៊ីគឺมันមានជាបញ្ហាអីដែលចោតទេអ្វីដែលជាបញ្ហាចោតសម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះនោះគឺបញ្ហាសុខភាពបញ្ហាសុខភាពគឺលោកអ្នកដែលកើតឆ្នាំថោះនេះសូមមានការប្រយ័ត្នប្រយែងបើលោកអ្នកមិនប្រយ័ត្នប្រយែងទេនោះលោកអ្នកនឹងឈឺហើយអញ្ចឹងលោកអ្នកខ្លះដែលកើតនៅឆ្នាំថោះខ្ញុំសូមជម្រាបជូនថាគឺចាប់ផ្ដើមឈឺតាំងពីពេលថ្ងៃនេះទៅហើយអញ្ចឹងទោះបីឈឺក៏សូមជូនពរឲ្យលោកអ្នកឆាប់ជាសះស្បើយដែរអញ្ចឹងលោកអ្នកដែលកើតឆ្នាំថោះសូមប្រយ័ត្នប្រយែងបញ្ហាសុខភាពបន្តិចពីព្រោះថាលោកអ្នកនឹងអាចឈឺនៅថ្ងៃស្អែកនេះណាអញ្ចឹងគ្រូមហាជុំអត់មានអីទេមានតែគោរពជូនពរជូនជ័យសិរីសួស្តីបវរមហាប្រសើរជូនដល់លោកអ្នកដែលកើតនៅឆ្នាំថោះទាំងអស់ណាសូមឲ្យជាឆ្ងាយអំពីជំងឺឈឺស្កាត់ផ្សេងផ្សេងហើយលេខសំណាងគឺលេខ300បាទគឺលេខ565សម្រាប់លោកអ្នកដែលកើតនៅឆ្នាំថោះឆ្នាំជាបន្តគឺលោកអ្នកដែលកើតនៅឆ្នាំរោងវិញម្ដងឆ្នាំរោងរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះក៏មធ្យមដែរលេខសំណាងគឺលេខ235ពណ៌សំណាងគឺពណ៌ទឹកមាសលោកអ្នកដែលកើតនៅឆ្នាំរោងសូមខមមិនលេខ235ហើយแชร์វីដេអូ3ដងដាក់លេខ235លោកអ្នកកើតឆ្នាំរោងបើនិយាយអំពីកិច្ចការជំនួញជួញដូរកិច្ចការលក់ចេញទិញចូលអត់មានអីដែលជាឧបសគ្គធ្វើឲ្យយើងនឹងលំបាកកើតទុក្ខវេទនាទេប៉ុន្តែអ្វីដែលលោកអ្នកត្រូវតែប្រយ័ត្នប្រយែងនោះគឺលោកអ្នកមិនគួរធ្វើដំណើរផ្លូវឆ្ងាយនៅថ្ងៃស្អែកនោះទេលោកអ្នកមិនគួរធ្វើដំណើរផ្លូវឆ្ងាយនៅថ្ងៃស្អែកទេពីព្រោះវាមិនសូវមានសុវត្ថិភាពចំពោះលោកអ្នកទេដូច្នេះលោកអ្នកដែលកើតឆ្នាំរោងនៅថ្ងៃស្អែកមិនគួរធ្វើដំណើរផ្លូវឆ្ងាយទេណាបាទត្រូវតែមានការប្រយ័ត្នប្រយែងប៉ុន្តែបើសិនជាអខានមិនបានចាំបាច់ត្រូវទៅបំពេញបេសកកម្មទៅបំពេញបេសកកម្មការងារខានបានត្រូវតែធ្វើដំណើរពីភ្លឺហើយបើយប់ឈប់សម្រាកទៅដេកផ្ទះសំណាក់ទៅកុំធ្វើដំណើរទាំងយប់វាមិនល្អសម្រាប់អស់លោកអ្នកទេដូច្នេះសម្រាប់លោកអ្នកដែលកើតនៅឆ្នាំរោងសូមលោកអ្នកប្រយ័ត្នប្រយែងនៅក្នុងការធ្វើដំណើរដោយឡែកបន្តទៀតសម្រាប់លោកអ្នកដែលកើតនៅឆ្នាំម្សាញ់រាសីថ្ងៃស្អែកក៏មធ្យមដែរពណ៌សំណាងគឺពណ៌បៃតងលេខសំណាងគឺលេខ639លោកអ្នកដែលកើតនៅឆ្នាំម្សាញ់លេខសំណាងគឺលេខ
639ពណ៌សំណាងគឺពណ៌បៃតងឆ្នាំម្សាញ់បើនិយាយអំពីកិច្ចការងារនៅថ្ងៃស្អែកគឺมันមានបញ្ហាអ្វីនោះទេប៉ុន្តែលោកអ្នកដែលកើតឆ្នាំម្សាញ់ទាំងអស់ត្រូវមានការប្រយ័ត្នប្រយែងបាត់របស់អញ្ចឹងរបស់ទ្រពដែលនៅជាប់ជាមួយនឹងខ្លួនរបស់ទ្រពដែលនៅជាប់ជាមួយនឹងរាងកាយរបស់យើងដូចជាទូរស័ព្ទដូចជាលុយដូចជាមធ្យោបាយធ្វើដំណើរគឺលោកអ្នកត្រូវតែមានការប្រុងប្រយ័ត្នខ្ពស់ជានិច្ចបើមិនមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ទេនោះលោកអ្នកនឹងបាត់របស់ហើយខ្ញុំមកទស្សន៍ទាយនេះខ្ញុំមិនមែនមកដាក់បណ្ដាសាហើយក៏មិនមែនមកដាក់ទំនាយឲ្យលោកអ្នកបាត់របស់ទេប៉ុន្តែគ្រាន់តែប្រាប់ឲ្យលោកអ្នកទាំងអស់ណាត្រូវតែមានការប្រយ័ត្នឲ្យបានខ្ពស់បើមិនប្រយ័ត្នទេបាត់របស់ហើយតែបាត់ហើយគឺបាត់ឲ្យអត់អាចបាត់ហើយនឹងសុបាយទេបាត់ហើយស្ដាយណាស់ទោះបីរបស់តិចក៏ដោយរបស់ច្រើនក៏ដោយតែបាត់ស្ដាយហើយណាបាទអញ្ចឹងបងប្អូនកូនក្មួយកើតឆ្នាំម្សាញ់សូមខមមិនលេខ639ហើយ share វីដេអូលោកគ្រូមហាជុំដាក់លេខ639ណាបាទដើម្បីយកលៀបយកជ័យដើម្បីយកហេងឲ្យរកស៊ីមានបានឲ្យតិចតិចជុំឲ្យសុខសុបាយបន្តដល់លោកអ្នកដែលកើតនៅឆ្នាំមមីណាបាទឆ្នាំមមីមមីរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះគឺឡើងខ្ពស់ត្រដែតលេខសំណាងគឺលេខ173ពណ៌សំណាងគឺពណ៌ទឹកប៊ិចអញ្ចឹងបងប្អូនកូនក្មួយដែលកើតនៅឆ្នាំមមីសូមលោកអ្នកខមមិនលេខសំណាងទៅគឺលេខ173ហើយពណ៌សំណាងគឺពណ៌ទឹកប៊ិចនៅថ្ងៃស្អែកនេះកិច្ចការងាររកស៊ីប្រចាំថ្ងៃរបស់អស់លោកអ្នកគឺដំណើរការទៅល្អរលូនมันមានរឿងអ្វីដែលមកបង្អាក់มันមានរឿងអ្វីដែលមករាំងស្ទះសម្រាប់អស់លោកអ្នកទេដូច្នេះលោកអ្នកដែលកើតនៅឆ្នាំមកមីគឺនឹងជួបនៅរឿងរ៉ាវល្អល្អហើយធ្វើអ្វីក៏បានកាក់កបធ្វើអ្វីក៏បានជោគជ័យហើយលោកអ្នកក៏រីកចម្រើនហើយក៏សំប្រកបគ្រប់យ៉ាងដែរអញ្ចឹងលោកអ្នកកុំភ្លេចខមមិនលេខសំណាង173 share វីដេអូលោកគ្រូដាក់លេខ173នាំលៀបនាំសំណាងនាំហេងណាបងប្អូនណាបាទហើយបន្តបន្តភ្ជាប់ជាបន្តបន្តពីឆ្នាំមមីអូតូម៉ាទិកឆ្នាំម្សាញ់អូឆ្នាំមមែមមែរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះក៏ឡើងខ្ពស់ត្រដែតដែរលេខសំណាងគឺលេខ374ពណ៌សំណាងគឺពណ៌សលោកអ្នកដែលកើតឆ្នាំមមែរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះឡើងខ្ពស់ត្រដែតលេខសំណាងសូមលោកអ្នកខមមិនលេខ374ហើយលោកអ្នក share នៅវីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ374នោះលោកអ្នកនឹងទទួលបានលៀបលោកអ្នកនឹងទទួលបានជ័យហើយបំណងពងប្រាថ្នានៃកិច្ចការអ្វីអ្វីគឺលោកអ្នកនឹងចម្រើនរុងរឿងហើយនឹងបានសំប្រកបដោយបំណងពងប្រាថ្នារបស់អស់លោកអ្នកសូមលោកអ្នកទាំងឡាយដែលកើតនៅឆ្នាំមកម៉ែខមមិនលេខ374នោះលោកអ្នកនឹងមានលៀបមានជ័យហូរចូលនៅថ្ងៃស្អែកនេះការលក់ដូរក៏ដាច់ការរកស៊ីក៏មានបានអ្វីអ្វីក៏ចម្រើនជោគជ័យដែរអញ្ចឹងសូមជូនពរណាឲ្យលោកអ្នកទាំងអស់មានលៀបមានជ័យសំណាងល្អលោកអ្នកដែលកើតនៅឆ្នាំមមែបន្តបន្តមកទៀតគឺលោកអ្នកដែលកើតនៅឆ្នាំវោករាសីនៅថ្ងៃស្អែកនេះក៏ឡើងខ្ពស់ត្រដែតដែរលោកអ្នកដែលកើតឆ្នាំវោកណាបាទរាសីនៅថ្ងៃស្អែកនេះក៏ឡើងខ្ពស់ត្រដែតដែរលេខសំណាងគឺលេខ579ពណ៌សំណាងគឺពណ៌ត្នោតរាសីឡើងខ្ពស់ត្រដែតណាបងប្អូនកូនក្មួយទាំងឡាយណាដែលកើតនៅឆ្នាំវោកសូមខមមិនលេខសំណាងគឺលេខ579ហើយរាសីរបស់យើងគឺល្អគ្រប់យ៉ាងទាំងអស់ណាស្អែកនេះបើយើងលក់ដូរយើងលក់ដូរដាច់
ហើយបើយើងរកស៊ីយើងមានប្រាក់មានកាក់មានមាសមានប្រាក់ហូរចូលហើយយើងធ្វើអ្វីក៏ទទួលបានជោគជ័យហើយធ្វើអ្វីក៏បានសមប្រកបដែរអញ្ចឹងលោកអ្នកដែលកើតឆ្នាំ Work ទាំងអស់នៅថ្ងៃស្អែកនេះលោកអ្នកសប្បាយចិត្តលោកអ្នករីករាយហើយលោកអ្នកក៏ទទួលបាននៅលៀបជ័យលៀបសំណាងដែរអញ្ចឹងដើម្បីទទួលបាននៅលៀបជ័យលៀបសំណាងទាំងអស់នោះសូមលោកអ្នកខមមិនលេខសំណាងគឺលេខ579ហើយ share វីដេអូលោកគ្រូ3ដងដាក់លេខ579លោកអ្នកនឹងទទួលបានលៀបបានជ័យបានសុខបានចម្រើនណាបាទបន្តមកទៀតលោកអ្នកដែលកើតនៅឆ្នាំរកាឆ្នាំរការាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះគឺមធ្យមកមធ្យមលេខសំណាងគឺលេខ977ពណ៌សំណាងគឺពណ៌ស្លាតុំនេះពណ៌ស្លាតុំពណ៌គ្រូមហាជុំពងពាក់ហ្នឹងបាទអានេះពណ៌ទឹកក្រូចទេតាមពិតទៅពណ៌ស្លាតុំរៀងចាស់ជាងនឹងបន្តិចពណ៌ស្លាដែលទុំទៅបងប្អូនណាដែលឃើញស្លាតុំណាបាទអញ្ចឹងឆ្នាំរការាសីមធ្យមលេខសំណាងគឺលេខ977ពណ៌សំណាងគឺពណ៌ស្លាតុំនៅថ្ងៃស្អែកនេះលោកអ្នកដែលកើតនៅឆ្នាំរកាខ្ញុំសូមជម្រាបជូនថារាសីមធ្យមលោកអ្នករៀងហត់បន្តិចរៀងហត់នឿយបន្តិចនៅថ្ងៃស្អែកហ្នឹងហត់នឿយហ្នឹងហត់នឿយដោយសារការងារច្រើនហើយការងារច្រើនវាហត់ហត់ហើយវាអត់មានអ្នកតសើទៀតហត់នេះឈឺចិត្តទៀតស្អែកហ្នឹងអញ្ចឹងលោកអ្នកកើតឆ្នាំរកាណាទប់ចិត្តទប់អារម្មណ៍ហើយបើហត់ទេក៏ឈប់ទៅសម្រាកទៅកុំហត់ដល់ប្រឹងធ្វើទាំងហត់មួម៉ៅក្តៅក៏ហើយគេថាឲ្យម៉ាត់ពីរម៉ាត់ចាប់ផ្ដើមក្តៅហើយអញ្ចឹងអត់ធ្មត់ឲ្យមែនតើណាលោកអ្នកដែលកើតឆ្នាំរកាថ្ងៃស្អែកនឹងធ្វើការហត់ហើយកុំឲ្យឈ្លោះគ្នាបាទហត់តែចិត្តបានណាកុំឲ្យហត់កាយណាហត់កាយបានហើយកុំឲ្យហត់ចិត្តសុំទោសនិយាយខុសបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំរកាស្អែករៀងហត់បន្តិចហើយបាទអញ្ចឹងសូមជូនពរណាឲ្យបានសុខបានចម្រើនមានលាភមានជ័យសុខសប្បាយបាទឆ្នាំវោកមិញនេះពណ៌ត្នោតខ្ញុំបានប្រាប់ទៅថាពណ៌ត្នោតកូនពណ៌ត្នោតអង់គ្លេសហៅពណ៌ប្រោនបាទពណ៌ត្នោតណាពណ៌ត្នោតកូនអញ្ចឹងតាអរគុណណាខ្ញុំសូមបន្តទៀតមិញនេះឆ្នាំរកាឥឡូវចូលដល់ឆ្នាំចលោកអ្នកដែលកើតឆ្នាំចរាសីមធ្យមថ្ងៃស្អែកឆ្នាំចរាសីមធ្យមលេខសំណាងលោកអ្នកដែលកើតឆ្នាំចលេខ941លេខ941បាទអ្នកកើតឆ្នាំចណាសូមខមមិនលេខ941ពណ៌សំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំចពណ៌ black ពណ៌ black ពណ៌ខ្មៅបាទយូរយូរឈួតដែរណានិយាយសិតអង់គ្លេសទៀតបាទអញ្ចឹងលោកអ្នកកើតឆ្នាំចរាសីមធ្យមលេខសំណាង941ពណ៌សំណាងគឺពណ៌ខ្មៅអញ្ចឹងរាសីលោកអ្នកមធ្យមថ្ងៃស្អែកលោកអ្នកកើតឆ្នាំចបើមានស្នេហាមានប្តីប្រពន្ធត្រូវតមមត់តមកកុំនិយាយច្រើននិយាយច្រើនខុសច្រើននិយាយច្រើនគេចាប់កំហុសនិយាយច្រើនគេមើងងាយនិយាយច្រើនទឹកមាត់សាមអញ្ចឹងថ្ងៃស្អែកលោកអ្នកដែលកើតនៅឆ្នាំចរហ្នឹងកុំនិយាយច្រើនយ៉ាត់គេមើងងាយយ៉ាត់សង្សារមើងងាយយ៉ាត់សង្សាររឿងអញ្ចឹងកុំមាត់កុំកកុំនិយាយច្រើនបើមានលុយកុំឲ្យគេខ្ចីឲ្យសោះថ្ងៃស្អែកថ្ងៃស្អែកម៉ោង3ម៉ោង1ម៉ោង2ម៉ោង3 3ម៉ោងនឹងមានគេមកខ្ចីលុយហើយមានគេមកខ្ចីលុយហើយបាទគឺអត់បានប្រយោជន៍ទេអត់បានប្រយោជន៍ទេណាថ្ងៃស្អែកកូនចៅកើតឆ្នាំចណាខ្ចីលុយអត់ឲ្យខ្ចីដាច់ខាតតែខ្ចីគេមិនសងទេបាទគឺគេមិនសងទេលោកគ្រូស្ដាយកាលមិនទាន់ស្គាល់លោកគ្រូកូនទិញរបស់អេមិនចេញឈ្មោះគេអញ្ចឹងបលយកអត់ដឹងទេវើយសុំទោសណាអត់ដឹងទេ
អត់ដឹងតាឆ្នាំចថ្ងៃស្អែកប្រកបពេលរសៀលមានគេមកខ្ចីលុយកុំអោយមិនឲ្យខ្ចីទេកុំអោយខ្ចីតែឲ្យគេម្សងទេណាគឺហាមឲ្យលុយគេខ្ចីអ្នកកើតឆ្នាំចចប់តែឲ្យលុយគេខ្ចីអាហ្នឹងគឺគេមិនសងចាំបាទបើមានបងប្អូនមកខ្ចីលុយអើឲ្យវាហ្មងទៅមិនខ្ចីទេខ្ចី1000ឲ្យ100យកទៅអាហ្នឹងរួចខ្លួនតែឲ្យឲ្យគេម្សងទេបន្ទាប់មកទៀតចូលដល់ឆ្នាំកុលឆ្នាំកុលកូនចៅដែលកើតនៅឆ្នាំកុលរាសីឡើងខ្ពស់ត្រដែតបាទរាសីឡើងខ្ពស់ត្រដែតអ្នកណាកើតឆ្នាំកុលសូមខមមិនលេខសូមខមមិនលេខ189 189បាទរាសីខ្ពស់ត្រដែតឆ្នាំចលេខសំណាង189រាសីខ្ពស់ត្រដែតពណ៌សំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំចពណ៌សំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំចគឺពណ៌ទឹកមាសអូឆ្នាំកុលសូរីកុលទេណាមិញខ្ញុំច្រឡំបាទលោកអ្នកដែលកើតឆ្នាំកុលលេខសំណាង189ពណ៌សំណាងគឺពណ៌ទឹកមាសអញ្ចឹងកូនចៅដែលកើតឆ្នាំកុលឆ្នាំកូនពៅសូមកូនចៅខមមិនលេខ189បាទខមមិនលេខ189ហើយแชร์នៅវីដេអូលោកគ្រូមហាជុំដាក់លេខ189ពណ៌សំណាងគឺពណ៌ទឹកមាសបាទលោកអ្នកដែលកើតឆ្នាំកុលនៅថ្ងៃស្អែកនេះអ្នកធ្វើការអ្នករកស៊ីមានលៀបមានជ័យពីការងាររបស់ខ្លួនអ្នករកស៊ីគឺមានលៀបមានជ័យលក់ដូរដាច់សុខសប្បាយមានលុយហូរចូលចរចាមុខជំនួញជួយដូរបានល្អអ្នកធ្វើការចវាយនេះអាណិតស្រឡាញ់ឲ្យលុយថែមឲ្យលុយលើកទឹកចិត្តអ្នកជំនួញជួយដូរអ្នកគុកជេលក់ដីដាច់បានកុំមីសិនបានកុំស្យងអ្នកនៅផ្ទះបានលុយពីប្តីអញ្ចឹងសរុបទៅមកលោកអ្នកដែលកើតនៅឆ្នាំកុលមានលៀបមានជ័យចូលស្អែកនឹងបាទបាទអរគុណជាអណៃដល់បងប្អូនកូនក្មួយប្រុសស្រីទាំងអស់ជាទីគោរពជាទីស្រឡាញ់ដល់ជ្រាលជ្រៅជាទីបំផុតរបស់លោកគ្រូមហាជុំណាហើយយកមិញនេះបាននិយាយរឿងស្ត្រីមកប្រើអញ្ចឹងទៅបងប្អូនកូនក្មួយគាត់គ្រប់ត្រូលខ្លះអ្នកខ្លះក៏មិនគ្រប់ត្រូលដែរបាទគាត់ឆាតមកតវ៉ាណាយនៃអញ្ចឹងទៀតទៅណាបាទអ្នកដែលគ្រប់ត្រូលភាកច្រើនសិតធីមប្រពន្ធដើមហើយអ្នកដែលឆាតមកតវ៉ាហ្នឹងគឺភាកច្រើនអ្នកដែលចង់អ្នកដែលអីអញ្ចឹងទៅណាបាទហើយខ្ញុំក៏មិនដឹងនិយាយថាម៉េចដែរព្រោះខ្ញុំនិយាយតែសច្ចធម៌បងប្អូនណាយើងនិយាយកាន់ជើងពុនដើមយើងខុសដែរមែនទេបងប្អូនបើបងប្អូនទាំងអស់គ្នាឆ្លើយថាបើខ្ញុំគ្រូមហាជុំនិយាយកាន់ជើងប្រពន្ធដើមខុសខ្ញុំឈប់និយាយហ្មងប៉ុន្តែបើបងប្អូនគ្រប់ត្រូលថាអូលោកគ្រូមហាជុំនិយាយចោះប្តីខ្ញុំវាខូចមែនអីមែនពេលមានពេលបានភ្លេចប្រពន្ធណាអញ្ចឹងដូចហឹមស៊ីវ៉ុនច្រៀងកាលគ្រៀលការគ្រាក្រស្រីល្អនៅឯណាណាបាទការគ្រាក្រស្រីល្អអត់មានទេមានតែប្រពន្ធដើមកចាស់ហ្នឹងនៅកំសត់នៅកំរនៅវេទនាហ្នឹងនៅស៊ីឈ្នួលជួលពាត់គេនៅលក់អីវ៉ាន់ហ្នឹងដើម្បីបានលុយឲ្យប្តីទៅរៀនឲ្យប្តីទៅសូត្រចង់ឲ្យប្តីធ្វើធំរត់ការទៅអស់ហើយសួរគេណែធ្វើម៉េចឲ្យប្តីបានឡើងបុណ្យឡើងស័កឡើងឋានៈឡើងតួនាទីគេថាតើតែប្តីនឹងរៀនណែខំបងបងមិនបាច់ធ្វើអីទេបងរៀនទៅបងរៀនទៅប្រពន្ធនឹងខំវេទនាកាឌៀតកូនផងចាំកូនផងឲ្យប្តីនឹងបានរៀនសូត្រ
បានខ្ពងខ្ពស់បានធ្វើធំឡើងបុនឡើងស័កឡើងទូនីតិពេលដែលបានឡើងបុនឡើងស័កឡើងទូនីតិភ្លេចប្រពន្ធនេះដែលកំសត់នេះដែលឈើលក់អីវ៉ាន់តាមចាំផ្លូវជុំមុខបតានេះមានលុយមានវិឡាមានលុចស៊ីមាន hamburger ទៅរោនាងថ្មីរោនាងថ្មីណាកាលគ្រាក្រស្រីល្អអត់ដឹងនៅឯណាទេនាងថ្មីហ្នឹងប៉ុន្តែដល់ពេលដែលមានបានគឺភ្លេចនាងចាស់ហើយតាំងចាប់ផ្ដើមនិយាយប្រពន្ធអញកើតទេមិនចាស់ហ្នឹងកើតទេអញមកពេលណាជេរអញពេលហ្នឹងរស់រឿងអញពេលហ្នឹងអីពេលហ្នឹងមើលណែគេណែគេយកចិត្តទុកដាក់អញផ្អែមល្ហែមអញយកគេអើវាអញ្ចឹងហើយអាប្រពន្ធដើមតស៊ូអីហ្នឹងឲ្យសោតហ្នឹងគ្មានបានគុណស្រ័យស្អីលបលកាត់ស្អីទេហើយបាននារីក្រោយហ្នឹងអើវាយកចិត្តហ្នឹងវាមិនផ្អែមអាហ្នឹងវាអញ្ចឹងណាអញ្ចឹងខ្ញុំនិយាយរឿងប៉ុណ្ណឹងណាយកមិញមានអ្នកឆាតមកតវ៉ាខ្ញុំសឹងតែចាក់សំលេងឲ្យបងប្អូនស្ដាប់សត្វថាខ្ញុំនឹងឯណាឯណីណាឯណីអីគេនិយាយថាម៉េចគេថាខ្ញុំប្រពន្ធចង់គេពិតមែនប៉ុន្តែខ្ញុំមិនដណ្ដើមប្តីអាណាទេប្តីគេទេមកយកខ្ញុំខ្លួនឯងដោយសារប្រពន្ធដើមនឹងមិនកើតបានគេមកលេងក្បាលគេមកយកខ្ញុំតែអ៊ីងាប់ហើយនាងហើយនាងអញបុកម្ទេសលៀបឥឡូវហើយដល់ថ្នាក់នោះខ្ញុំខ្ជិលតវ៉ាទៅណាបាទសឹងថាបុកម្ទេសលៀបមាត់ខ្ញុំឲ្យវាចេះនិយាយពេកអីមកនិយាយចេញមកតើប្តីតើផ្ដាស់អាខ្លួនឯងយកប្តីគេហើយវាសង្ងំសុកឲ្យស្ងៀមទៅអត់ឆ្លៀតម៉ូតូវ៉ាមួយគ្រូមហាជុំទៀតឆ្លៀតម៉ូតូវ៉ាទៀតសិតតែថាប្រពន្ធដើមនឹងកំណត់មិនកើតបានប្តីគេលែងចោលគេមកយកគេស្រីមានកំណើតអើអើវាមានកំណើតឯនាងអើយយកប្តីគេហើយនោះអញ្ចឹងណាអញ្ចឹងខ្ញុំថាកម្មពៀវាមានពិតណាបើនាងសបាយអតដើមប្តីគេបានសុកឲ្យប៉ុន្តែនាងមានកូនស្រីណាប្រាប់ហើយកម្មនឹងធ្លាក់លើកូននាងបើមិនធ្លាក់លើកូននាងធ្លាក់លើចៅនាងវាមានតែប៉ុណ្្នឹងកម្មពៀមានពិតអញ្ចឹងសូមនិយាយអញ្ចឹងកុំបន្តវ៉ាទៀតណាតែបន្តវ៉ាទៀតមានបុកម្ទេសហែបុកម្ទេសហ្មងបាទតែខ្ញុំដាំម្ទេសច្រើនណាបុកម្ទេសហ្មងហើយទុកបៀកបៀកឡើយណាបៀកមាត់ហ្មងឲ្យនិយាយឈ្នះបុកម្ទេសបៀកមាត់ហ្មងឲ្យប្រកែតវ៉ាពេលអែងយកប្តីគេឲ្យវាសង្ងំសុកឲ្យវាស្ងៀមទៅចេញមកតវ៉ាស្អីទៀតអញ្ចឹងបានថាហ្នឹងប្រពន្ធដើមមួយចំនួនហ្នឹងឈឺចាប់ស្ទើរទេហ្នឹងអាបានយកប្តីគេបានសុកឲ្យឆ្លៀតមកឌឺដងគេទៀតណាបាទមីងមួយគាត់ប្រាប់ខ្ញុំគាត់ទូរស័ព្ទមកនិយាយមួយខ្ញុំព្រឹកមិញគាត់និយាយមកខ្ញុំកន្លះម៉ោងថាលោកគ្រូអើយខ្ញុំគ្រាន់តែស្ដាប់លោកគ្រូនិយាយខ្ញុំស្រក់ទឹកភ្នែកបើថាពូតមកកសៃនឹងបានមួយចានគោមខ្ញុំស្រក់ទឹកភ្នែករឿងលោកគ្រូនិយាយនឹងវាដូចនឹងរឿងខ្ញុំបែក79មកលោកគ្រូខ្ញុំកំសត់វេទនាប្តីចូលធ្វើការរត់ថាឲ្យប្តីចូលធ្វើការចោះពួកយើងចង់ឲ្យប្តីបានធ្វើការចង់ឲ្យប្តីនឹងខ្ពស់មុខខ្ពស់មាត់សុខចិត្តឲ្យប្តីទៅចូលធ្វើការខ្លួនឯងនឹងសុខចិត្តពោះធំផងកន្តៀតកូនមួយផងទៅលក់បរិយលក់ចាប់ហួយម៉ោង4ឡើងក្រោកទៅលក់ហើយប្តីអត់ហ៊ានដាស់ទេឲ្យគេធ្វើខ្លួនឲ្យស្អាតគេទៅធ្វើការលក់បានមកសំទិញសម្លៀកបំពាក់ល្អល្អឲ្យប្តីស្លៀកដល់ពេលដែលប្តីនេះទៅធ្វើការសម័យនោះប្រាក់ខែរត់វិតិចហើយប្តីគេថាអូនណាបងបើសិនជាបានរៀនខ្ពស់ជាងនឹងទៀតអានឹងបានធ្វើធំហើយចង់ឲ្យប្តីបានរៀនខ្ពស់សុខចិត្តលះបង់លក់ឈើលក់ទាំងខ្លួនឯងពោះធំយកលុយនឹងឲ្យប្តីរៀនឲ្យប្តីរៀន
មាសគេម៉ែមកតលឹងកាច់លក់ម្ដងតិចម្ដងតិចឲ្យប្ដីនឹងបានរៀនសូត្របានចេះដឹងបានខ្ពង់ខ្ពស់បានរៀនសូត្របានចេះដឹងហើយមិនបានឡើងស័កឡើងទូនីតិទៅសួរនាំគេទៀតថាអ្នកលោកធំខ្ញុំចង់ឲ្យប្ដីខ្ញុំឡើងបុណ្យស័កតើត្រូវធ្វើម៉េចគេថាគេយកពីតលឹងសុកចិត្តទៅខ្ចីលុយគេយកពីតលឹងយកមកសូកឲ្យប្ដីឡើងបុណ្យស័កឡើងឋានៈឡើងទូនីតិដល់ពេលបានឡើងបុណ្យស័កឡើងទូនីតិហឹកហាក់មានមុខមានមាត់ស្រាប់តែមានស្រីមានស្រីមានស្រីចឹងគាត់ខំខំមាត់សង្កត់ចិត្តគាត់ថាធ្វើម៉េចបើប្តីគេមានស្រីហើយយើងកុំមាត់កាលណាតែយើងមាត់វាមានតែយើងនឹងបែកវាមានតែយើងនឹងត្រូវតែបែកបាក់ប្តីហើយអញ្ចឹងហេតុតែមិនចង់ឲ្យមានការបែកបាក់ជាមួយប្តីហេតុតែស្ទុកកិត្តិយសឲ្យប្តីដែលជាអ្នកមានបណ្ដាស័កមានយសហើយយសស័កហ្នឹងមិនមែនបានមកដោយសារប្តីនឹងទេគឺបានមកដោយសារគាត់គាត់ខំលះបង់លក់ចាប់ហួយទាំងយប់ទាំងអាធ្រាត្រយកលុយឲ្យប្តីបានរៀនសូត្រយកលុយរត់ការឲ្យប្តីបានឡើងធំឡើងបុណ្យឡើងស័កឡើងឋានៈឡើងទូនីតិដល់ពេលប្តីនឹងឡើងបុណ្យឡើងស័កឡើងឋានៈឡើងទូនីតិមានអ្វីអ្វីគ្រប់យ៉ាងគឺមានស្រីចោលគាត់មានស្រីចោលគាត់គាត់ខំប្រឹងអត់ធ្មត់គាត់មិនហ៊ានជេរមិនហ៊ានបចោលមិនហ៊ានថាទេខ្លាចជេរបចោលថាទៅវាខូចកិត្តិយសប្តីព្រោះប្តីបានធ្វើធំគេខំសាងគាត់ខំអត់ធ្មត់ខំមិនមាត់មិនកនឹងហើយដូចលើកទឹកចិត្តឲ្យប្តីអញ្ចឹងប្តីនឹងបានចិត្តណាបានចិត្តស្រាប់តែបានចិត្តយកនាងប្រពន្ធចុងនឹងចេញមុខចំហតើហ្មងគាត់ថាគាត់ឈឺចាប់គេចេញមុខចំហក៏គាត់មានមាត់ដែរគាត់រស់នៅក្នុងនាមជាស្ត្រីមេម៉ាយប្តីមានប្រពន្ធចុងប៉ុន្តែអត់លែងលះគ្នាទេគាត់សុខចិត្តរស់នៅម្នាក់ឯងសុខចិត្តរស់នៅម្នាក់ឯងពិបាកផ្លូវចិត្តធម្មតាប្តីប្រពន្ធអ្នកណាមិនស្គាល់ហើយដើរទៅណាអញ្ចឹងមិត្តភក្តិគេសួរណោះបងណាប្តីបងឯងមិនហិចអីហើយម្ដែលដើរឃើញមួយគ្នាម្ដែលអីគេសួរថាប្តីមិនហិចគាត់ឈឺចិត្តណាគាត់អត់បានប្រាប់គេទេគាត់ឈឺចិត្តគាត់សុខចិត្តនិយាយទាំងអួលដើមកកាយកប់ត្រឡប់ចូលកុំឲ្យគេដឹងប៉ុន្តែសក្តីសុខរបស់គាត់វាទ្រាំអត់បានវាទ្រាំអត់បានបងប្អូនគាត់សំងំរស់នៅទាំងប្តីទៅលួចមានប្រពន្ធចុងរយៈពេល20ឆ្នាំដល់កូនគេអាយុដល់20ឆ្នាំគាត់ដឹងប៉ុន្តែគាត់មិនមាត់ប៉ុន្តែលទ្ធផលចុងក្រោយគឺប្តីរបស់គាត់មកសុំគាត់លែងលះដាក់ពាក្យទៅតុលាការសុំគាត់លែងលះគាត់ឈឺចិត្តណាអញ្ចឹងបានគាត់ផ្ដាំថាបើសិនជាអស់និស័យជាមួយគ្នាហើយលែងគ្នាទៅកុំទុកមុខគេទុកកិត្តិយសអីអ្នកណាពេកហើយផ្ដាំតែឲ្យបងប្អូនដែលជាស្ត្រីទាំងអស់នឹងត្រូវធ្វើយ៉ាងម៉េចស្រឡាញ់ខ្លួនឯងឲ្យច្រើនកុំលះបង់ដើម្បីគេហើយគាត់ថាខ្ញុំស្ដាប់លោកគ្រូបដាគឺគាត់ស្រក់ទឹកភ្នែកបដាហ្មងហើយគាត់ទេមកនិយាយមួយខ្ញុំណាគាត់និយាយមួយខ្ញុំគាត់ខលមកនិយាយទូរស័ព្ទមួយលោកគ្រូថាលោកគ្រូនិយាយគឺត្រូវចិត្តគាត់ណាស់គឺគាត់ជួបរឿងអ្វីដែលលោកគ្រូបាននិយាយកំសត់កំររមិនដែលឲ្យប្តីធ្វើអីទេសុខចិត្តគ្រប់ពីយប់ទៅលក់ដូរទំនិញទាំងខ្លួនឯងជាស្ត្រីមានផ្ទៃពោះមានកូនយកលុយមកឲ្យប្តីរៀនសូត្រ
ប្តីមានសោតបានឡើងធំឡើងស័កឡើងឋានៈឡើងតួនាទីមានប្រពន្ធចង់ចោលគាត់គាត់អត់មាត់ទៀតគាត់សុំរស់ដោយសេចក្តីសុខបងឯងទៅយកប្រពន្ធចង់យកទៅបងឯងធ្វើអីធ្វើទៅប៉ុន្តែបងឯងកុំលែងអូនអូនសុខចិត្តរស់នៅម្នាក់ឯងឲ្យមានឈ្មោះតែប្តីប្រពន្ធចោះកុំលែងដែលគេមិនដែលមកផ្ទះផងសុខចិត្តរស់នៅម្នាក់ឯងសរុបទៅមកគឺគេសុំលែងទៀតឈឺចិត្តណាស់ហើយអាយុ70 60អស់ហើយនេះវាឈឺចិត្តដល់កម្រិតណាអញ្ចឹងបានថាដណ្ដើមប្តីគេបានហើយនាងអើយនាងគួរតែសុបាយទៅមានសេចក្តីសុខទៅហើយល្មិចដណ្ដើមប្តីគេបានហើយចង់ឲ្យប្តីប្រពន្ធគេលែងលះគ្នាទៀតអីអ្នកឯងបានខ្លួនណាអ្នកឯងបានមនុស្សយកតេកអោបរល់យប់បានទាំងលុយបានទាំងកិត្តិយសវាគ្មានកិត្តិយសទេស្រីយកប្តីគេសុំទោសណាបាទវាគ្មានកិត្តិយសទេស្រីយកប្តីគេប៉ុន្តែយើងបានប្តីយកតេកអោបហើយនៅហើយគ្រាន់តែអេតាស៊ីវិលគេមកសន្លឹកឲ្យទុកឲ្យគេទៅហេតុអីបាននាងទៅប្រជេះប្តីនេះឲ្យសុំលែងប្តីគេទៀតខ្ញុំនិយាយខ្ញុំឈឺចិត្តតែខ្ញុំខឹងនិយាយជាមួយអ៊ំស្រីម្នាក់ហ្នឹងឯងនិយាយខ្ញុំជេរមីស្រីហ្នឹងទៀតអត់ដែរស្គាល់គេផងហ្នឹងជេរគេទៀតបាបឯងទៀតប៉ុន្តែវាថាវាឈឺចាប់វាឈឺចាប់គាត់និយាយគាត់ថាលោកគ្រូឲ្យខ្ញុំគ្រាន់តែស្ដាប់លោកគ្រូនិយាយខ្ញុំសក់ទឹកភ្នែកណាសឹងថាយកកណាត់មកជូតទឹកភ្នែកហ្នឹងណាពូតទៅបានមកចានគោមអញ្ចឹងណាហើយគាត់និយាយមកវាត្រូវនឹងអ្វីដែលខ្ញុំនិយាយគឺខ្ញុំឈឺចិត្តជាមួយគាត់ហ្មងណាខ្ញុំឈឺចិត្តជាមួយគាត់ហ្មងសុខចិត្តទុកមុខឲ្យប្តីទ្រាំឲ្យប្តីយកពុនចឹងយកទៅឈឺចិត្តកំសត់វេទនាអាខ្លួនឯងនឹងអត់ហ៊ានប្រាប់គេខ្លាចខូតគេតយុះខ្លាចអាប់មុខអាប់មាត់ឲ្យប្តីចុងក្រោយប្តីនឹងគ្មានខ្លាចខូតគេតយុះអាប់មុខអាប់មាត់ប្តីរបស់កាច់ស្អីដាក់ពាក្យទៅតុលាការសុំឯងលែងហ្មងគាត់និយាយចឹងគាត់ឈឺចិត្តគាត់ថាគាត់មិនលែងគាត់មិនលែងគាត់ថាតុលាការវិនិច្ឆ័យកាត់ឲ្យគាត់ចាញ់ក៏ចាញ់ទៅឈ្នះក៏ឈ្នះទៅប៉ុន្តែគាត់បើតាមចិត្តគាត់មិនលែងគាត់ថាគាត់លះបង់ច្រើនណាស់តាំងពី79រហូតមកដល់ឆ្នាំ2023ហ្នឹងប្តីរបស់គាត់សុំគាត់លែងហ្មងអញ្ចឹងគាត់ឈឺចិត្តអញ្ចឹងរឿងទាំងអស់ហ្នឹងវាជារឿងដែលគាត់និយាយមកខ្ញុំមិនមែនប្រឌិតខ្ញុំមិនមែនអង្គុយលើកឡើងទេព្រោះរឿងទាំងអស់ហ្នឹងគឺគាត់និយាយមកហើយបងប្អូនយកខ្លួនឯងជាឧបមាទៅបើសិនបើបងប្អូនកូនក្មួយទាំងអស់គ្នាជួបរឿងបែបហ្នឹងតើបងប្អូនឈឺចាប់ប៉ុណ្ណាអ្នកណាដែលសុខចិត្តអត់ធ្មត់រស់នៅម្នាក់ឯងឲ្យប្តីទៅមានស្រីរយៈពេល20ឆ្នាំពេញហើយចុងក្រោយរស់នៅសុំតែមកសន្តិភាពឯងអត់ទៅរឿងគេទេបងឯងមានស្រីក៏មានទៅបងឯងធ្វើអីធ្វើទៅអូនរស់ដើម្បីអូនបងរស់ដើម្បីបងរស់ទៅបងឯងមានក្តីសុខទៅមានប្រពន្ធចុងក៏មានទៅរស់នៅដោយសុខទៅហើយហេតុអីរស់នៅសុខចិត្តងប់ទៅវិញរៀងខ្លួនឯណាអាយុ70 80អស់ស្អីស្អីឯហ្នឹងហើយដល់ពេលអញ្ចឹងសុខចិត្តដាក់ពាក្យលែងគាត់ទៀតអ្នកចុងក្រោយនេះលែងគាត់ទៀតគាត់ឈឺចិត្តណាហើយនាងប្រពន្ធចុងនឹងខ្លាយជាប្រពន្ធចុងគេវាស្មើនឹងគេហៅថាស្រីកំណានប៉ុន្តែបើសិនជាលែងប្រពន្ធដើមដាច់ទៅគេខ្លាយជាប្រពន្ធចុងស្របច្បាប់ប្រពន្ធស្របច្បាប់អញ្ចឹងណាអញ្ចឹងអារស់បាន20ឆ្នាំហើយបានសោយសុខហើយនឹងហើយមកចង់បានអាភិបស្របច្បាប់ទៀតអាខណៈដែលអីនឹងយករបស់គេនឹងហើយអាភិកីប្តីគាត់នឹងឯងចង់និយាយជេរឡូវហើយបើខឹងណាឯកុំម៉េះទោះណាក៏វាគិតរឿងប្រពន្ធដើមធ្លាប់កំសត់កម្ររោស៊ីចិញ្ចឹមកាលពីនៅក្រដែរបងឯងហើយគាត់អាក្រក់មិនគ្រាន់តែនាងប្រពន្ធចុងហ្នឹងមកផ្លុំតិចចុះផ្លុំតិចឡើងផ្លុំតិចចុះផ្លុំតិចឡើងសុខចិត្តដាក់ពាក្យលែងប្រពន្ធ
ទោះបីវាថាវាអស់និស្ស័យស្រឡាញ់គ្នាក៏ដោយអស់អីក៏ដោយក៏វានឹកឃើញអនុស្សាវរីយ៍ដែរបងកូនជាមួយគ្នាដូចគ្នានឹកឃើញកំសត់កំរដែរបងស៊ីបាយមួយចាន2នាក់ស៊ីមីមួយកញ្ចប់2នាក់អីនឹកឃើញអនុស្សាវរីយ៍កំសត់វេទនាដែរប្រពន្ធអញអីនឹកឃើញកូនគេខ្លះទៅអូយចាប់ហ៎និយាយទៅឯងវាចង់ចូលតួដែរតែខឹងជារស់គេនាំក្តៅក្រហាយនាំទៅកើតទុកថ្ងៃហ្នឹងខំអីទេនិយាយផ្អែមទេប៉ុន្តែឥឡូវនេះវាចូលលក្ខណៈតឹងទស័យកនតិចឯងបងប្អូនសូមអធិស្ឋានណាបងប្អូនណាសូមអធិស្ឋានបងប្អូនស្រីស្រីនៅក្នុងការ live របស់លោកគ្រូមហាជុំហ្នឹងយើងយកខ្លួនយើងជាឧបមាមើលខំរោស៊ីចាំប្តីប្តីបានតម្លែងទូនាទីប្តីលែងប្តីមានស្រីអាគេមានស្រីអត់សឹកចិត្តអត់រោរឿងគេទេមានទៅរស់នៅដោយគេហៅថាដោយស្ងប់ស្ងាត់មានទៅតយោទៅអត់ហ៊ានមាត់ហ៊ានកទេប៉ុន្តែអត់បានលែងលះគ្នាទេគ្រាន់តែចង់ទុកកិត្តិយសទុកឈ្មោះកុំឲ្យគេថាលែងគ្នាកុំឲ្យស្រីមេម៉ាយឲ្យមេម៉ាយតែចិត្តទៅអាខាងក្រៅកុំឲ្យគេថាមេម៉ាយចុងក្រោយសម្រាប់សម្បុចទៅចុងក្រោយជីវិតចុងក្រោយនេះម្នាក់60ម្នាក់70 80អីចិត្តដំតែគោលឯហ្នឹងថ្ងៃមកប្តឹងលែងលះគ្នាបានប្រយោជន៍ស្អីទៀតគាត់ថាគាត់ហួសចិត្តលោកគ្រូខ្ញុំជាតិមុនដឹងសាងកម្មអីខ្ញុំប្រាប់គាត់ថាណែអ៊ំកុំភ័យកុំព្រួយកម្មពៀមានពិតណាអ៊ំណាបើសិនជាជាតិនឹងវាធ្វើបាបយើងអ៊ំកម្មពៀវាក៏មានកូនស្រីមានចៅស្រីដែលធ្លាក់ចូលទៅអ្នកឯងជាក់ជាមិនខានខ្ញុំឈឺចិត្តដែរខ្ញុំថាអ៊ំអញ្ចឹងហើយបើថាទៅបើមានបាបក៏បាបទៅតាមតំណើអញ្ចឹងទៅណាបើដឹងធ្វើមិនទេហើយបងប្អូនកូនក្មួយណាបើខឹងខ្ញុំក៏ខឹងទៅគ្រាន់តែខ្ញុំនិយាយរឿងបែបហ្នឹងខឹងខ្ញុំក៏ខឹងទៅព្រឹកមិញមានរឿងពីរនាងមួយនោះប្រពន្ធចុងគេទេប៉ុនឆាតមកឡៃតដាក់ក្នុងភេកមកតវ៉ាសិតតែគេនោះប្រពន្ធចុងគេក៏មានបេះដូងដែរហើយគេក៏មិនមែនចង់ធ្វើប្រពន្ធចុងគេដែរបើសិនជាគេមិនល្អហ្នឹងមិនមែនប្តីគេនឹងមកយកគេទេអូដោយសារប្រពន្ធដើមនោះវាកំណត់មិនកើតទេបានប្តីលែងមកយកគេវាមិនដែលមនុស្សមានពេចនឹងដៃហើយមិនក្តាប់យកឯងមកសបាដុំថ្មទេមកពីនៅដៃនឹងដុំថ្មបានគេមកសបាគ្រាប់ពេចខ្ញុំថាងាប់ហើយនាងហើយនាងខ្ញុំខ្ជិលជ្រោះជាមួយនាងហើយមិនចង់ព្រះអង្គហើយបើយកប្តីគេហើយសង្ងំសុកទៅមកតវ៉ាមួយគ្រូមហាជុំទៀតជួយណាជួយ screen អារែងចូល Facebook បង្ហាញរូបថតនឹងបង្ហោះជាសាធារណៈលើហើយប៉ិនបង្ហោះមកគេប្តឹងឯងធ្វើម៉េចទៅបងប្អូនកូនក្មួយនឹងបានតែត្រូវណាស់ចុះតែឯងចេញមកគេប្តឹងគ្មានហ៊ានជួយការពារគ្រូមហាជុំទេនៅស្ងៀមចាំមើលម៉េចហើយអីហើយណាប៉ិនខ្លាចទេបើដើម្បីការពារសច្ចៈធម៌គាត់នឹងរឿងប៉ុណ្ណឹងប្តឹងទៅមានតែខ្លាចអីទេបើយើងមិនមែនអ្នកខុសផងយើងនិយាយឲ្យតែជាជាក់ស្ដែងហើយបើខ្ញុំជឿជាក់ថាបើអ្នកឯងប្តឹងខ្ញុំប៉ុណ្ណឹងក៏មហាជនក៏គេគ្រប់គ្រងខ្ញុំដែរខ្ញុំគ្មានតែខ្លាចស្អីទេបាទតែធ្វើឲ្យដល់កនឹងយករូបថតបង្ហោះមែនណាហើយបង្ហោះភេកណាមិនដឹងទេបង្ហោះភេកច្រៃធីបង្ហោះភេកមាសចត្រាអីមិនសូវមានអ្នកមើលទេសាកបង្ហោះភេកគ្រូមហាជប់មើលនឹងបើមិនសាបផ្ទុះ Facebook គេជេរពេញពិភពគុណបាច់ទេបាទពីព្រោះម្នាក់នៅក្នុងពិភពលោកហ្នឹងអ្នកណាក៏ដោយក៏មានលបួសផ្លូវចិត្តអារឿងប្តីក្បត់ចិត្តហ្នឹងដែរហើយអ្នកណាមួយចំនួនក៏ដោយក៏ស្អប់ប្រពន្ធចុងគេដែរមែនទេសូម្បីតែខ្ញុំហ្នឹងខ្ញុំមនុស្សប្អូនខ្ញុំនៅស្អប់ប្រពន្ធចុងគេហើយតម្រាំអត់ទេមិនមែនសុំទោសអារឿងប្រពន្ធចុងគេអត់ស្អប់ទេព្រោះពាក្យថាប្រពន្ធចុងហ្នឹងតើតែគេលែងលះគ្នាដាច់ស្រេចហើយគេទៅយកប្រពន្ធមួយទៀតប៉ុន្តែអាពាក្យស្រីកំណាន់ឬមួយក៏ស្រីកំណាន់ហ្នឹងអាហ្នឹងអ្នកណាក៏ស្អប់ដែរបាទខ្ញុំក៏ខ្ញុំស្អប់ដែរបាទនិយាយចឹងហ្មងហើយ
បើសិនជាញ៉ៃនឹងគេ live ជេរខ្ញុំអីបងប្អូនជួយគ្រប់គ្រងខ្ញុំផងណាប្រយ័ត្នខ្ញុំនិយាយយប់នឹងឲ្យស្អែកឡើងធីមគេមកចំនួនខាងនោះគេអ្នកក្រោយនឹងគេចេញមកគេ live ជេរគ្រូមហាជុំអីប្រាប់ឲ្យហើយណាជួយនេះផងជួយការពារផងកុំអាងតែហៃឲ្យទៅនៅ live ហ្នឹងដល់ពេលគេជេរគ្រូមហាជុំវិញអត់ចូលទៅជួយ comment ការពារហ្នឹងអញ្ចឹងផ្ដល់កម្លាំងចិត្តឲ្យផងណាកុំផ្ដល់កម្លាំងចិត្តឲ្យទៅពេលបានសុខដល់ពេលមានទុក្ខរត់ចោលគ្នាអត់បានទេប្រាប់ឲ្យហើយបើឡើងឋានសួគ៌ឡើងទាំងអស់គ្នាណាបើធ្លាក់នរកធ្លាក់ទាំងអស់គ្នាហើយបើឡើងឋានសួគ៌ឡើងទៅគ្រូមហាជុំម្នាក់ឯងក៏វាអត់សុបាយដែរហើយបើធ្លាក់នរកធ្លាក់តែឯងក៏វាអត់កើតដែរធ្លាក់ទាំងអស់ទៅគ្នាទៅណាអញ្ចឹងឯងមក1000អ្នកជាងហ្នឹងសុទ្ធតែធីមគ្រូមហាជុំឯងប្រាប់ឲ្យហើយណាបានសុខទាំងអស់គ្នាកើតទុកកើតទាំងអស់គ្នាណាបាទជំរាបប្រាប់អស់លោកអ្នកប៉ុណ្្នឹងចោះបាទហើយអរគុណណាស់បាទមីហួងគាត់ថាជួបគ្នាជាប្តីប្រពន្ធពេលខ្លះជានិស្ស័យកម្ពុជាមុននឹងហើយលោកគ្រូនិយាយត្រូវលោកគ្រូនិយាយត្រូវណាស់បាទសុភាសិតចិនគេថាប្តីប្រពន្ធតែមិនយប់ឯណាគឺនិស័យមកប្រមាណជាតិទៅបានคล้ายគ្នាជាប្តីប្រពន្ធមកយប់ហ្នឹងអញ្ចឹងហើយបើយើងប្តីប្រពន្ធកើតកូនកើតចៅ2 3នាក់ហើយហ្នឹងយើងទៅធ្វើអញ្ចឹងទៅអីទៀតព្រះអង្គអើយហើយរហូតប្រពន្ធណាដែលចិត្តតលាយដោយអ៊ំក្នុងនោះប្តីមានស្រី20ឆ្នាំសុខចិត្តសងំឯងមានអីមានទៅយកអីយកទៅអត់មាត់អត់កសម្រេចទៅមកអាការអត់ធ្មត់របស់គាត់ហ្នឹងវាគ្មានបានសេចក្តីសុខបានការសងគុណស្អីប្តីដាក់ពាក្យលែងលះទៀតអើឈឺចិត្តណាស់លោកអើយលោកឈឺចិត្តដល់ខ្ញុំទៅឈឺចិត្តរឿងគ្រឿងគាត់ទៀតបានហើយឈប់និយាយច្រើនហត់គ្មានបានប្រយោជន៍អីទេវវហ្នឹងស្អែកហ្នឹងគេឡាយជេរឯងទៀតណាជេរឈ្នះគេទៀតហើយយើងវាមិនចេះជេរណាហើយបានគេ live ជេរទៅបានកូនសិស្សកូនគុណនៅក្នុងនឹងតែអាណិតមេត្តាស្រឡាញ់ជួយគ្រប់គ្រងវិញតែអាហ្នឹងវាមិនជុំទេប៉ុន្តែគេលោតែគេជេរឯងហើយម្នាក់សងំមិនជឿនបាទវវអាគេខុសហើយហ្នឹងគេឲ្យឯងសុំទោសអីចឹងទៀតណាសុំទោសស្លាប់មិនដូរឈ្មោះរស់មិនដូរតកូលមិនខ្ចីសុំទោសបាទមិនខ្ចីសុំទោសប្រាប់ឲ្យហើយគ្រូមហាជុំបើមិនខុសគឺមិនសុំទោសដាច់ខាតទោះបីជាកលៈទេសៈណាក៏ដោយបាទនិយាយចឹងហ្មងណាបងប្អូនណា